បាទសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះគឺខ្ញុំនឹងបន្តតាក់ទងនឹងបង្ហាញអំពី tool ឬក៏ការប្រើប្រាស់ tool នៅក្នុង Adobe Illustrator បន្តទៀតខ្ញុំខានធ្វើវាយូរដែរហើយអញ្ចឹងថ្ងៃនេះគឺខ្ញុំនឹងបន្តគឺដល់ជា tool មួយឈ្មោះថា Thai tool បាទនៅក្នុងហ្នឹងគឺវាមាន3ប្រភេទនៅក្នុងហ្នឹងបាទយើងសង្កត់ឲ្យជាប់បន្តិចទៅប្រើម៉ៅយើងសង្កត់ឲ្យជាប់បន្តិចហើយវានឹងបង្ហាញឲ្យយើងថាតើវាមានប្រភេទអីខ្លះនៅក្នុងហ្នឹងវាមាន Thai tool មាន Thai on path អីយ៉ាងណាបាទហើយ vertical to Thai អីយ៉ាងឯ Thai tool អីយ៉ាងទៅប្រភេទទាំង3ហ្នឹងគឺសម្រាប់វាយអសរដូចគ្នាគ្រាន់តែមិនថាវាយផ្ដេកវាយបញ្ឈរអីចឹងណា Thai tool គឺយើង tool ជាវាយធម្មតាពីឆ្វេងទៅស្ដាំពីស្ដាំទៅឆ្វេងធម្មតាមិនដូចយើងសរសេរដៃចឹងគឺវាយយើងសរសេរពីឆ្វេងទៅស្ដាំចឹងណាហើយក្នុងនេះគឺយើងមាន mode វាមិនថាអាចឲ្យរត់ពីឆ្វេងទៅបានស្ដាំក៏បានដែរឥឡូវខ្ញុំយកធូនឹងហើយខ្ញុំមកคลิกនៅចំណុចណាមួយដែលខ្ញុំចង់វាយវាហើយនៅក្នុងនេះគឺខ្ញុំបង្ហាញនេះគឺតាក់ទងនឹង Adobe version 2019បាទវាអាចខុសគ្នាតិចតួចជាមួយនឹង version ចាស់បាទនៅក្នុងនេះគឺមានន័យថាវាមាននៅខាងក្រៅនេះបែរថាវាអូតូមកនៅកន្លែងនឹងស្រាប់បាទឬក៏យើងអាចទៅយកវាបាទកន្លែងដូម៉ូតណាបាទឥឡូវគឺខ្ញុំអត់បង្ហាញអាកន្លែងមានស្រាប់ទេគឺខ្ញុំទៅយកបាទអញ្ចឹងរបៀបទៅយកវាគឺយើងចូលបាទទៅយកហ្នឹងគឺយកម៉ូតដើម្បីដូវើដូដូចវើអញ្ចឹងណាយើងចង់បានជាប្រហ្វុនអីសាយប៉ុណ្ណាបាទគឺម៉ូតអសយ៉ាងម៉េចបាទគឺយើងចូលអញ្ចឹងចូល Windowបាទបន្តមកនៅកន្លែងថៃហើយយើងយកជា character ក៏បានបាទ paragraph គឺសម្រាប់យើងសេរីឆ្វេងស្ដាំអីចឹងណាឥឡូវគឺមួយជួរហ្នឹងគឺសិតតែប្រភេទតកតងនឹងប្រើប្រាស់ជាមួយនឹងអសហ្នឹងហើយបាទគាត់ខុសគ្នាមិនថាបន្ទុកការងារខុសគ្នាបើសិនតែអ្នកទាំងអស់គ្នាធ្លាប់រៀន word គឺយើងមើលនៅក្នុងអា font ចូលអាកន្លែង font style វាមានប្រភេទអីផ្សេងទៀតចឹងណាបាទឥឡូវគឺខ្ញុំឧទាហរណ៍ខ្ញុំយកប៉ារ៉ាក្រាបគឺវាចេញជាប្រភេទនេះប៉ុន្តែមិនមែនមកជាប់តែមួយទេយទូទៅវាអាចជាប់2ជាប់អីចឹងណាបាទនេះឃើញទេអានេះជាប់ដល់3បាទមិនថាយើងអាចរើសយកតែមួយមកវាមាន3ឲ្យយើងតែម្ដងបាទអញ្ចឹងអានេះគឺបានមកពីណាគឺនៅតែកន្លែងនេះដដែលទេគាត់ថាយើងមិនអត់បានយកវានេះវារត់ទៅហ្នឹងឃើញទេគិញអេ control t បាទឬក៏បើចង់ប្រើនេះអីគេl control t អញ្ចឹងទៅបាទអញ្ចឹងយើងចូលមកនេះវិញទី1 character គឺតាក់ទងនឹងឲ្យយើងអាចរើសប្រភេទ font បាទឥឡូវគឺខ្ញុំវា default វា font នេះបាទវាជាប់ហើយខ្ញុំបាទជាទូទៅវាមិនមែនជាប់ជា font ហ្នឹងទេ font អង់គ្លេសតែដោយសារខ្ញុំធ្លាប់ប្រើវាអញ្ចឹងឥឡូវខ្ញុំឧទាហរណ៍ខ្ញុំវាយសិនណាបាទរៀនបាទអេអ៊ីរីនតនេះបាទបាទអញ្ចឹងឧទាហរណ៍ខ្ញុំវាយអញ្ចឹងខ្ញុំអត់ពេញចិត្ត mode ហ្នឹងខ្ញុំគ្រាន់តែ select វាបាទ select លឺអសហ្នឹងបាទបន្ទាប់មកគឺយើងអាចរើ font បាទfont នេះគឺមានតិចឬក៏ច្រើនគឺអាស្រ័យបាទនេះបងខ្ញុំមានគូសំដែរមិនថាច្រើនណាស់ណាទេតែវាគូសំបើសិនជាអ្នកទាំងអស់គ្នាគ្រាន់តែចេះ word ចេះអីចឹងគឺมันមាន font ច្រើនប៉ុណ្ណឹងទេណាវាមិនមាន font ច្រើនដូចខ្ញុំរបស់ខ្ញុំនេះទេជាទូទៅបើយើងគ្រាន់តែឲ្យគេ set ធម្មតាយើងទិញម៉ាស៊ីនមកធម្មតាគឺមានន័យថា font ដែលគេឲ្យយើងហ្នឹងគឺវាតិចបាទគឺគ្រាន់តែជាបើថា unicode ក៏ unicode 1ពេលដែល set typing ឬក៏ set key unicode ហ្នឹងគឺវាជាប់ auto ហ្នឹងតែប៉ុណ្្នឹងទេ
bởi sân là dương trong bàn tràn bài mì cứ dương từ search bị internet bà dương search cho nên có ai copy to khnia install bật thèm bà anh đang cứ tẹt tông năng cả install bật thèm anh ấy cứ mode khó khnia anh ấy mode chả chẳng tới nè cái nhát nhầm giờ mode ấy cứ chả nhầm giờ mode xem chẳng tới cứ bài biển trẻ nhé bà ấy khi nhóm trong đồ phần ấy cứ bán nghề dù thế này cái lại nè dừng đập một lịch lên năng máu bà hay dừng ai rư bà rư bò na muối bà ôi thì dừng pin chất cứ dừng ai rư bán cái nhé khi trên bò năng á bà hay là biết đồ năng có viên miên tràn được tiệt vì mình miên tập phần năng thế dừng ai cho từ hai cờ bà hai cái lỡ đầu ở lấy cái nhóm cho nơi khăn ông Windows nằm bây giờ hai một phép cái lỡ dùng một bà và to thế này ai giờ nông đi bàn này switch bà ấy khi nhóm tiền về tranh mà khăn này nằm bây nghe sưu mơ thằng ngọc này anh chẳng mê tha bê đầu phấn cứ ấy đầu bó dừng ai đồ nằm đi bàn đau dừng chờ lỡ so dừng hay dừng đập bột lịch lỡ vía rư có số bài một tiết cái dương châu là lờ Windows năng ấy hay dương ai do mà đầu bàn nhé bà nghi phần năng ấy nhé bà trong ban một đá cái giờ một bò năng thế hay bờ sân chìa không dầm nào năng dương ở bình chất dương ai bà đập một lịch lên ấy đầu bàn tiệt nhé bà chẳng xem vì ở vậy đấy để khơi được hàng cài đi bàn tiệt nhé và to một tiết bà lại để dừng đồ này mình nhá nghe đồ phun đồ ấy mình nhá nghe vì miền nơi cái lại ní cứ bởi như bị vớt à miền một trệt một bầu lo ở việt đập chụp bài nhá chẳng là đang cứ đòi phun đây nè phun kha cứ miền phun kha cứ ở miền pi xe cứ ăn lê bởi phun ăn lê bầu để thử miền vì tham miền là một ấy xe nhá nghe bà chẳng mơ nhung đồ một ớt miền ta đài bà lấy khi nhung hồ một là miền mùi mới đời xa đi khi nhung vài dư cột chẳng đỏ bị đồ vì đó vì chờ đàn nữ phôn nâng đá bà lấy khi nhung lục viên mùi sân khi nhung vài dư ăn lề bàn nghi sru bà nghe sưu đồ một khá cứ ai khơi thả viên miền bì miền ấy chẳng hạn này bầu lỡ và phần không ai dẫn cứ phí chấn cứ đi phô về màu ớt sơ miền ở dương rư bầu rư của trẻ trột nâng này tê và nè tự ọc nhiên thả lọc riêng vớt nè khởi nhé gọi là do chị ông lê phím cứ dù bầu màu mỏng nè miền ác sơ miền thoát miền trẻ miền ấy hay bởi vì ớt miền áo cứ ớt đây nè bà cứ ôm số bài convert về thứ trade điểm sen, ta này mấy thằng phun nắng á, bà tập hết phun nắng cứ vào ấy miền đất miền ấy à bầu dương này để bầu lại nhé, bà và toàn pin năng tiết cứ dương gì pi tùng hùng bà chỉ tu tới group cam thì xong bây tập vượt cô viên miền tùng hùng hai chất sấp pi tùng hùng mà xó chất sấp pi nó cứ tùng hùng mà vía để vì đã mau default còn tái dương ai vi bình chỗ để khuôn ai bàn mini thai dương ai vay chỗ mà rồi bà chẳng bị thông dương mùn nhé bà nhóm có đăng tha tùng hôm ở mà này bỏ đại phở đó ở chẳng nè bà được chỉ còn ấy nơi score đấy bà nè khởi nhé bà vì nơi score này để xa so để dương thử phở đăng đôi viêm mặt đại phở đó ở chỗ nè bà chẳng coi nhưng mình đang thay vì đò lịch này với ai tay bàn nghi sử dụng những vay lê chắc một pram po này chẳng thức vợ áo ấy cứ đấy bà tại qua dương phở đôi tay đò pram po này chẳng thế này và to mà tiếc cứ dương thì gì pi chấm nói nhẹ nè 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 chấm nói nhẹ chấm nói những cứ gì pi spe chu lơ khom nữa cầm liệt vía bà lấy cứ khi nhom ôi tôi ho nhom vài mà chua tiết che thở vài thế pi chua bay chua chứ bà
អញ្ចឹងនៅពេលដែលខ្ញុំសម្លេចកន្លែងអូតូគឺកម្លៀតអូតូរបស់កម្មវិធីដែលដាក់ឲ្យបាទរវាងជួរទី1ទី2ទី3ហ្នឹងគឺកម្លៀតរបស់វាអូតូស្មើប៉ុណ្ណឹងយើងគិតថាវាធំពេកតូចពេកបាទគឺអាចសេរីបាននេះនេះកម្លៀតនេះបាទរវាងប្រឡោះជួរនីមួយនីមួយពីក្រោមឡើងលើលើចុះក្រោមអញ្ចឹងបើយើងគិតថាអូតូហ្នឹងវាបាទធំពេកតូចពេកបាទអញ្ចឹងយើងសាកឥឡូវគឺខ្ញុំយក70អឺ70ជាន់នេះអានលេខដាច់អីបាទអញ្ចឹងគឺខ្ញុំយក150មើលប៉ុណ្ណឹងឃើញទេអញ្ចឹងវិញខ្ញុំចង់ឲ្យយើងគិតជាងនឹងតិចអញ្ចឹង120មើលបាទគិតឃើញទេហើយចង់ឲ្យវាយើងធ្លាតជាងមិញតិចអញ្ចឹង150មិញថាល្មមឥឡូវដល់180នេះយើងធំជាងមុននេះបាទអញ្ចឹងណាបាទអញ្ចឹងគឺតាកតងកន្លែងហ្នឹងគឺតាកតងជួរមួយទៅជួរមួយបាទដល់ពេលកន្លែងនេះគឺសម្រាប់ឲ្យយើងបទាញអសនេះអឺថាវាអីមិនបទាញហ่าថាធ្វើឲ្យគីឬក៏ឃ្លាតនេះអសមកមកអសមកអសណាឥឡូវអ្នកទាំងអស់គ្នាមើលនេះខ្ញុំដាក់100គេអសហ្នឹងស្អាតជាន់លើគ្នាអស់ហើយនេះឃើញទេចុះមកខ្ញុំដាក់0គឺអាធម្មតារបស់វាចុះមកខ្ញុំដាក់ដល់អញ្ចេះ200គឺនេះឃើញឯងក្នុងមួយប្រឡោះមួយប្រឡោះមួយប្រឡោះហ្នឹងគឺវាឃ្លាតឆ្ងាយឯងបាទអញ្ចឹងអឺកន្លែងហ្នឹងគឺសំដៅទៅលើអា space អឺអសរ1111ហ៎បាទគឺអសរ11គឺវាឃ្លាតអញ្ចឹងបាទអញ្ចឹងខ្ញុំយក0គឺអូតូរបស់វាឧទាហរណ៍ទេណាបាទហើយកន្លែងនេះគឺវាមានបែរថាតកតងនឹងប្រភេទនេះអា space ដែរតែវាអូតូរបស់វាថាមានប្រមាណប្រភេទអីយ៉ាងនេះគេមានអូតូប៉ុណ្ណេះបាទគឺ0បាទនេះយកប៉ុណ្ណេះទៅបាទយកនេះអានេះ mode វាកម្រិតតិចទេបាទជាភីច្រើនយើងសេរីលើអានេះអានេះគឺឥឡូវខ្ញុំសាកដាក់មើល50មើលវាឲ្យអីគេអត់ឲ្យទេនេះគឺវាឲ្យយើងរើសតែប្រមាណភេទតិចនេះទេណាបាទអញ្ចឹងវាច្រើនគេប្រើអូតូហើយមើលគេចង់សេរីកម្លៀតគឺសេរីនៅកន្លែងនេះបាទអញ្ចឹងខ្ញុំបញ្ជាក់មកឡើងវិញគឺកន្លែងនេះស្នាប់ឲ្យយើងវាអសវាអសកន្លែងយើងរើសម៉ូតអសកន្លែងនេះគឺពេលដែលយើងរើសម៉ូតណាមួយហើយវាមានត្រេតស្គមធាត់អីឲ្យយើងរើសហើយទំហំបាទហើយកម្លៀតរវាងជួរមួយទៅជួរមួយបាទកម្លៀតរវាងអសមួយទៅអសមួយណាអានេះកម្លៀតដែរតែវាឲ្យអូតូរបស់វាមានតែប្រមាណប្រភេទហ្នឹងមានតិចពីអសមួយទៅអសមួយណាបាទគឺប៉ុណ្ណឹងឯងណាបាទអញ្ចឹងអាហ្នឹងទី1បាទខ្ញុំលុបចោលខ្ញុំចូលទី2បាទសកាត់មកជាប់ពេញមកបាទទី2នេះគឺមានតែវៃថាយហ្នឹងវាយនៅលើបាទខ្សែផាតហ្នឹងគឺមិនតែជាខ្សែអីមួយណាបាទឧទាហរណ៍អានេះគឺវាជាខ្សែផាតដែរអាចឲ្យនេះជុំវិញវានេះជាខ្សែហើយណាបាទមិនថាអាហ្នឹងឬក៏អាយើងយកផែនមកគូសវាអីទេអាហ្នឹងគឺដូចគ្នាជាខ្សែយ៉ាងដូចគ្នាអញ្ចឹងនៅពេលដែលយើងយកអា style ហ្នឹងមកខ្ញុំคลิกលើនេះមកคลิกឲ្យចំវាបាទហើយខ្ញុំដូរ font វាតូចតិចកុំឲ្យធំពេកបាទបាទនេះគេពេលយើងវាយទៅឃើញវារត់តាមខ្សែហ្នឹងឯងបាទហើយរបៀបប្រើប្រាស់អានេះគឺវាដូចទៅគ្នាទេខ្ញុំមិនបាច់បញ្ជាក់អាហ្នឹងឡើងវិញទេគាត់ថាប្រាប់វាវាយនេះយើងយកអា tool ហ្នឹងមកបាទហើយយើងដាក់ចំខ្សែហ្នឹងវានឹងឃើញសញ្ញាមួយនេះសញ្ញារឿងអុចហើយកោងបន្តិចណាបាទយើងคลิกចំហ្នឹងមកបាទនេះហើយយើងវាចូលឃើញទេឃើញវារត់តាមរៀង4ជ្រុងហ្នឹងណាបាទមិនថាជារៀងអីទេបាទឥឡូវគឺខ្ញុំយកផែនមកគូសម្ដងទៀតរៀងចេះយើងចេះបាទយើងចេះបាទអញ្ចឹងគាត់ទៅពេលយកមកដាក់ចំខ្សែហ្នឹងវាយទៅវាមកជន់លើគ្នាអញ្ចឹងបើយើងពុតអានេះវាពេលអញ្ចឹងណាបាទខ្ញុំលុបចោលវិញបាទហើយរបៀបប្រើក្នុងនេះគឺដដែលទេបាទអញ្ចឹងខ្ញុំអត់បាច់យល់ទេដល់ពេលអាទី3គឺតកតងវាអសពីលើចុះក្រោមពីយើងអសចិនបាទអសចិនគេប្រើហើយម
បើអក្សរអង់គ្លេសឬខ្មែរយើងពិបាកប្រើបាទបាក់មើលបាទ click មកគឺបាទយើងវាយទៅគឺបែរថាអក្សរហ្នឹងអានបញ្ឈរណាបាទឥឡូវមកខ្ញុំវាយសរសេរថារៀន edit មើលអ្នកទាំងអស់គ្នាមើលឃើញទេបាទគឺវាអូតូអញ្ចឹងណាបាទហើយយើងបវលវាទៅវិញក៏អីដែរដូចអញ្ចឹងនិយាយថាអានេះតែយើងបវលចេះទៅវិញហើយបើយើងយកឲ្យលើមកវាយក៏បានដែរយើងវាយហើយចាំបវលចង់ដេកទីអានេះអញ្ចឹងណានេះឃើញទេបាទបាទហ្នឹងគឺសម្រាប់វាយពីក្រោមអពីលើចុះក្រោមឃើញទេអសអញ្ចឹងម៉ូតវាអញ្ចឹងនេះឃើញវាយមកគឺវាចេញអញ្ចឹងមកណាបាទហើយនេះអាទាំងអស់នេះបាទគឺវាមានអា default វាមួយមកផ្ទាំងនៅនេះឃើញទេបាទ2019គឺមកវាអូតូហ្នឹងបាទយើងអាចហៅមកបានទេហៅមកអញ្ចឹងមកណាបាទតែគាត់អានេះបើសិនតែខ្ញុំអត់ហៅវាខ្ញុំអាចប្រើបាននេះមានផ្ទៃមានអីមាន stroke មានអីណាបាទប៉ុន្តែយើងអត់និយាយពីអានេះទេយើងនិយាយពីរបៀបប្រើប្រាស់អសហ្នឹងបាទវាអសហ្នឹងហើយយើងអាចធ្វើអសហ្នឹងកោងអសអីបានទៀតបាទបាទប៉ុន្តែអារឿងប្រើមាស់ម៉ូតអសកោងដាក់ហ្វិចផ្សេងហ្នឹងអាហ្នឹងរឿងផ្សេងទៀតឥឡូវយើងគាត់ទៅប្រើអសយើងធម្មតាហ្នឹងឯងបាទរៀនប្រើអសធម្មតាអញ្ចឹងហ្នឹងហើយប៉ុណ្ណឹងសង្ឃឹមថាអ្នកទាំងអស់គ្នាជួយ share ឲ្យគ្នាយើងតែគាត់ទំចប់បាក់ដូចហ្នឹងគាត់ធ្វើការមករៀនបាទជាកុំព្យូទ័រជាអីជាងការគាត់ធ្លាប់រៀន Word Excel ពីខេតអញ្ចឹងមកគាត់មកពេញគឺគាត់ត្រូវការរៀន design អីដើម្បីធ្វើកិច្ចការសាលាឬក៏អាចចេះគាត់បាទអាចរកការងារធ្វើបាទរៀនបន្តរកការងារធ្វើបន្តអញ្ចឹងណាបាទសង្ឃឹមអាចវីដេអូនេះអាចជួយចែកម្លែកឲ្យគាត់បានដល់គាត់អីអញ្ចឹងទៅគាត់ចេះវិធូលចេះអីអញ្ចឹងយូរយូរអាចរៀនគូឲ្យបានអីអញ្ចឹងណាបាទឥឡូវគឺមានតែប៉ុណ្្នឹងទេថ្ងៃហ្នឹងបាទអរគុណ